បាទសូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីលើកដំបូង Widinet បញ្ចេញភាពសិចស៊ីអ្នកគ្រប់ត្រស្រឡាំងកាំងព្រៀតតារាចម្រៀងស្រី Widinet បច្ចុប្បន្ននេះរូបនាងកំពុងតែមានឈ្មោះបោះសម្លេងខ្លាំងនៅក្នុងវិស័យសិល្បៈព្រោះតែបទចម្រៀងនីមួយនីមួយរបស់តារាចម្រៀងរូបស្រស់រូបនេះសុទ្ធតែមានការគ្រប់ត្រពីសំណាក់យុវវ័យក្រៅពីមានសម្លេងពីរោះជាផ្នែកមួយដែលអាចឲ្យ Widinet មានឈ្មោះល្បីហើយបើក្រឡេកទៅមើលរូបសម្រស់របស់នាងវិញក៏ស្រស់ស្អាតណាស់ដែរមិនត្រឹមតែប៉ុណ្ណោះតារាស្រីរូបនេះនាងក៏ធ្លាប់បានបញ្ចេញស្ទីលតុបតែងខ្លួនបែបស្រស់ស្អាតទាក់ទាញជាមួយនឹងសម្លៀកបំពាក់ទាន់សម័យតែមិនសូវជាសិចស៊ីប៉ុន្មានទេតែក៏ស័ក្តិសមសម្រាប់រូបនាងដែលជាយុវវ័យសម័យថ្មីនេះដែរអ្វីដែលគួរឲ្យចាប់អារម្មណ៍កាលពីពេលថ្មីៗនេះ Widinet ក៏បានធ្វើឲ្យអ្នកគាំទ្របើកភ្នែកធំៗមើលភ្លឹកគ្រប់គ្នាក្រោយពីបានឃើញរូបដែលតារាស្រីរូបនេះបានថតបង្ហោះនៅមាត់សមុទ្រតែបញ្ចេញដើមទ្រូងស្ទើរតែទាំងអស់ជាមួយនឹងសាច់សខ្ចីមាត់រលោងព្រោះធ្លាប់តែឃើញម្ចាស់បត់កំស្ដាយពេលបាត់បង់ខ្ញុំរូបនេះលេខស្ទីលបែបសុភាពតែមកលើកនេះបែរជានាងហ៊ានបញ្ចេញសាច់ខ្ចីកណ្ដាលវាលតែម្ដងបាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះជាព័ត៌មានដែលពាក់ព័ន្ធនឹងកញ្ញា Widinet បាទជាកូនស្រីរបស់លោក Holawee ជាតារាចម្រៀងប្រចាំនៅផលិតកម្មហងមាសបាទនេះគឺជាការស្លៀកពាក់សិចស៊ីជាលើកដំបូងរបស់ Widinet ផងដែរបាទព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា